ឆ្ងាញ់ណាស់កូន Tea Base Aloe Vera សម្រស់ស្រស់ស្អាតសុខភាពល្អបាទកម្លាំងនគរបាលខេត្តស្វាយរៀងគឺបានបើកនូវប្រតិបត្តិការបង្ក្រាបករណីមួយដែលត្រូវបានសង្ស័យថាបង្ខាំងមនុស្សខុសច្បាប់ហើយនឹងអាចពាក់ព័ន្ធទៅនឹងការប្រើប្រាស់នៅសារធាតុញៀនផងដែរដែលក្នុងនោះគឺរំដោះបានជនជាតិវៀតណាមដែលជាជនរងគ្រោះចំនួន3នាក់ហើយជនជាតិវៀតណាម12នាក់ទៀតដែលត្រូវបានដាក់នៅក្នុងការសង្ស័យបាទហើយការបង្ក្រាបនេះគឺធ្វើឡើងនៅឯបន្ទប់ជួលមួយកន្លែងនៅឯភូមិបាវិតកណ្ដាលសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀងដែលនគរបាលខេត្តស្វាយរៀងដោយសហការជាមួយនឹងកម្លាំងនគរបាលប្រចាំនៅឯក្រុងបាវិតគឺនៅរសៀលនេះតែម្ដងគឺបានចាប់បាទនៅជនសង្ស័យទាំង12នាក់ដែលពាក់ព័ន្ធទៅនឹងការបង្ខាំងមនុស្សខុសច្បាប់នៅចំណុចផ្ទះជួលខាងលើដែលដោយសហការជាមួយនឹងកម្លាំងការិយាល័យប្រឆាំងគ្រឿងញៀនផងក្រុមការសម្របសម្រួលដែលដឹកនាំដោយលោកខាំសុផារីប្រធានជាអញ្ញាអមសាលាដំបងខេត្តស្វាយរៀងនិងគណៈបញ្ជាការឯកភាពក្រុងបាវិតចុះទៅដល់ទីតាំងនៅផ្ទះជួលដើម្បីត្រួតពិនិត្យនិងឆែកឆេរជាក់ស្ដែងហើយបើតាមក្រមនគរបាលគាត់បានបញ្ជាក់ផងដែរថាប្រតិបត្តិការនេះគឺរកឃើញជនជាតិវៀតណាមសរុប15នាក់ហើយស្រីនោះ3នាក់បាទដែលជនរងគ្រោះក្នុងនោះគឺមានចំនួន3នាក់ដែលត្រូវបានគេបង្ខាំងទុកជាច្រើនថ្ងៃនៅក្នុងបន្ទប់ជួលខាងលើបាទហើយសមត្ថកិច្ចបានបន្តឆែកឆេរនៅបន្ទប់ជួលផ្សេងៗទៀតជាច្រើនបន្ទប់ផងដែរហើយឃើញថាមានការចាក់សោទ្វារបន្ទប់មួយចំនួនហើយនឹងរកឃើញនៅថ្នាំញៀនប្រភេទមេតាមហ្វេតាមីនបាទឧបករណ៍ជក់ស៊ីសាឬក៏សម្ភារៈប្រើប្រាស់ដែលពាក់ព័ន្ធទៅនឹងម្សៅក្រាមពណ៌សថ្លាបាទហើយនឹងម្សៅម៉ត់ពណ៌សមួយថង់ធំដែរមួយទៀតគឺម្សៅក្រាមពណ៌ផ្កាឈូកមួយថង់ដែរហើយមានពណ៌ប្រផេះពណ៌តក្រូចនិយាយរួមសិតតែប្រភេទហ្វេតាមីនហើយនឹងម្សៅគ្រាប់បាទដែលមានពណ៌ផ្សេងៗគ្នារួមទាំង Extasil មួយចំនួនផងដែរហើយជញ្ជីងថ្លឹងបាទក៏មានដែរហើយនឹងដបថ្នាំប្រមាណជា10ដបទៀតនៅក្នុងនោះដែរគឺមានការរឹបអូសនៅ computer laptop ប្រមាណជា3គ្រឿង iPad នឹង1គ្រឿងទូរស័ព្ទដៃ3គ្រឿងហើយប្រាក់រៀលនឹងមួយចំនួនផងដែរបាទបច្ចុប្បន្នគឺវត្ថុតាងនេះត្រូវបានកម្លាំងជំនាញធ្វើការរឹបអូសនិងវេចខ្ចប់បញ្ជូនទៅកាន់ស្នងការដ្ឋាននគរបាលខេត្តស្វាយរៀងហើយដើម្បីកសាងសំណុំរឿងនិងចាត់ការបន្តទៅតាមនីតិវិធីចំណែកឯបន្ទប់ជួលខាងលើនោះគឺត្រូវបានក្រុមការងារចម្រុះសម្រាប់បិទភ្លុំបេចោលជាបណ្ដោះអាសន្នបាទនៅក្នុងនោះដែរខ្ញុំបាទក្នុងនាមធានំក៏បានធ្វើបទសម្ភាសន៍មួយជាមួយនឹងលោកវរសេនីអែមសវណ្ណរិទ្ធដែលជាអធិការនគរបាលក្រុងបាវិតតាមទូរស័ព្ទផងដែរសូមឲ្យលោកស្រីប្រិមិត្តបាទស្ដាប់នៅការបញ្ជាក់របស់លោកអធិការអែមសវណ្ណរិទ្ធនៅពីក្រុងបាវិតដូចតទៅបាទសួរលោកអធិការបាទខ្ញុំបាទចង់បំភ្លឺតកតងទៅនឹងករណីសហការកម្លាំងសមត្ថកិច្ចនៅក្រុងបាវិតខាត់ខ្លួនឬក៏ទៅសង្គ្រោះរំដោះជនជាតិវៀតណាម15នាក់ករណីបង្ក្រាបនៅភូមិបាវិតកណ្ដាលសង្កាត់បាវិតក្រុងបាវិតខេត្តស្វាយរៀងនេះកម្លាំងនគរបាលយើងបានសហការជាមួយប៉ុស្តិ៍រដ្ឋបាលណាបាទហើយនឹងគណៈបញ្ជាការឯកភាពដែលមានការសម្របសម្រួលពីលោករាជអាជ្ញាហើយចូលទៅដល់ទីតាំងហ្នឹងខាងកម្លាំងចម្រុះយើងឆែកបន្ទប់ជួលហ្នឹងមានចំនួន7បន្ទប់មានបន្ទប់ដាក់សម្ភារៈមកបន្ទប់ផ្ទះបាយមកបន្ទប់ហើយពាក់ព័ន្ធករណីនឹងយើងឆែកឃើញជនជាតិវៀតណាមចំនួន15នាក់ក្នុងនោះមាន3នាក់ជាជនរងគ្រោះហើយ12នាក់ទៀតជាជនសង្ស័យក្នុងបន្ទប់នឹងយើងឆែកទៅឃើញមានគ្រឿងញៀនមួយកញ្ចប់តូចដែរហើយយើងក្រោយមកយើងធ្វើតេស្តទឹកម៉ូតត្រួតពិនិត្យឃើញមានវិជ្ជមាន5នាក់ចំពោះអ្នកវិជ្ជមានសារធាតុញៀនឥឡូវនេះសមត្ថកិច្ចយើងកំពុងតែស៊ើបសួរដើម្បីបញ្ជូនទៅការិយាល័យជំនាញខេត្តជនសង្ស័យទាំង12នាក់នេះគឺអាចនឹងសង្ស័យពីបទអ្វីខ្លះលោកអធិការតាមការសាកសួរពាក់ព័ន្ធនឹងករណីបង្ខាំងមនុស្ស ខុសច្បាប់យើងត្រួតពិនិត្យទៅឃើញជាក់ស្ដែងមានសារធាតុគីមចំនួន5នាក់ជនសង្ស័យទាំង12នាក់ហ្នឹងគាត់ជាអ្នកធ្វើការនៅក្រុមបវត្តឬមួយគាត់ជាភ្ញៀវទេសចរឬមួយយ៉ាងម៉េចអត់ទេរបៀបគាត់ដូចជាអ្នកចេញចូលគាត់ទៅមកលេងលបាយតិចតួចហើយគាត់របៀបដូចជាអ្នករ៉ូស៊ីប៉ុន្តែមិនមែនជារបៀបអ្នករ៉ូស៊ីអចិន្ត្រៃយ៍នៅទីនេះដោយសារគាត់ប្រើលិខិតឆ្លងដែនចេញចូលទៅមកអញ្ចឹងហើយនៅស្រុកព្រំដែននេះជាទូទៅការឆ្លងចេញចូលរវាងភាគីកម្ពុជាវៀតណាមយើងប្រើតែតញ្ញត្តិប័ណ្ណជនរងគ្រោះទាំង3នាក់ដែលត្រូវបានបង្ខាំងនឹងគឺមានប្រុសប្រមាណស្រីប្រមាណហើយគាត់មានត្រូវរងទរណកម្មអីយ៉ាងម៉េចខ្លះបាទជាក់ស្ដែងយើងចុះទៅផ្ទាល់ហ្នឹងឃើញមានស្លាកស្នាមជាប់នៅលើដៃជើងមុខបន្តិចតួចហើយស្រីម្នាក់ប្រុស2នាក់ដែលឡែកបរិសម្នាក់គាត់មានអាជីវខ្សោយជាងគេអញ្ចឹងសមាជិកយើងក៏ស្នើទៅប្រញ្ញាគាត់ទៅត្រួតពិនិត្យសុខភាពហើយគាត់ថាគាត់មានអាការៈចុកទ្រុងរយៈយើងមានករណីជំងឺ Covid អញ្ចឹងសមាជិកយើងដាក់គាត់នៅដាច់ដលែកចំពោះជនរងគ្រោះភេទប្រុសម្នាក់បាទអរគុណណាស់លោកអធិការចំពោះកិច្ចសម្ភារខ្លីផ្ដល់ជូនមកខាងទូទូអនឡាញ TNM យើងខ្ញុំបាទសូមអរគុណជូនពរសុខភាពល្អសូមជម្រាបលាបាទអរគុណបាទសួរលោកអធិការបាទលោកស្រីអ្នកនាងកញ្ញាបានជ្រាបហើយអំបញ្ញមិញនេះបាទឃើញថាលោកអធិការលោកអែមសវណ្ណរិទ្ធបាទហើយសូមអបសាទរលោកអែមសវណ្ណរិទ្ធដែលបំពេញកាតព្វកិច្ចជូនប្រទេសជាតិបាទស្មើនឹងប្រទេសជាតិលោកកតង់ទី1ឃើញថាគ្រប់គ្រាន់ហើយដើម្បីចាប់ឃើញភ័ស្តុតាងច្បាស់លាស់ពាក់ព័ន្ធនឹងគ្រឿងញៀនអញ្ចឹងអ្វីដែលនៅក្នុងបន្ទប់ទាំង15នាក់ទាំង13នាក់ទាំង12នាក់នេះបាទត្រូវតែសួរនាំឲ្យបានត្រឹមត្រូវហើយនឹង2នាក់3នាក់ទៀតនឹងគឺត្រូវតែតាមអង្កេតក្រែងលោមានអ្នកដតីទៀតប៉ុន្តែអ្វីដែលខ្ញុំអបសាទរពីខ្ញុំបាទសែមរាជាមួយនឹងលោកកតង់គាត់ថាសាទរនៅតង្វើបាទនៅកតបកិច្ចដែលលោកចេះធារាការពីរហេតុរផលរជន់បង្កអសន្តិសុខគាត់ជាជនជាតិវៀតណាមគាត់មករស់នៅទឹកដីឬក៏ចេញចូលនៅក្នុងប្រទេសកម្ពុជាត្រូវពិនិត្យឲ្យបានត្រឹមត្រូវទាំងច្រកបងប្អូនមានដឹងទេប្រទេសវៀតណាមពេលចាប់បានគ្រឿងញៀនណាទោសរហូតដល់ប្រហារជីវិតទៅតាមស្ថានទូតរបស់គាត់ទៅតាមទម្ងន់នៃគ្រឿងញៀននោះប៉ុន្តែគាត់មកលេងព្រំដែនគាត់មកផ្សាយគ្រឿងញៀននៅប្រទេសកម្ពុជាបកកចលាចលបង្ខាំងរហូតដល់អ្នកដែលជនរងគ្រោះចាប់បាន2នាក់3នាក់ទៀតនោះណាវាយកភ្លៀងឡើងខៀវបុកខៀវមាត់អស់ខៀវថ្ពាល់អស់ហើយបើក្រហមថ្ពាល់មិនអីទេទៅជាខៀវវិញបាទដោយសារវាយពេកប៉ុន្តែអ្វីដែលខ្ញុំបាទផ្សាយនេះគឺសាទរចំពោះទង្វើលោកអែមសវណ្ណរិទ្ធបាទហើយជូនពរលោកឲ្យបានសុខភាពល្អហើយដើម្បីដឹកនាវាប្រទេសជាតិឲ្យបានរីកចម្រើនប៉ុន្តែថ្ងៃណាមួយធានដំខ្ញុំបាទនឹងចូលជួបសម្ដែងការគូសំសុំប្រកួតតែកន្លះម៉ោងទេមិនថាប្រកួតរឿងអីទេប្រកួតវាយអុកឬល្បីថាលោកហត្ថកាប្រកែវាយអុកបាទឥឡូវអត់អីទេឥឡូវខ្ញុំសុំជំរាបតែប៉ុណ្្នឹងហើយបើបានឮហើយសូមលោកហត្ថកាទទួលដោយភាពថាកក់ក្ដៅផងបាទហ្នឹងហើយខ្ញុំមានប៉ុណ្្នឹងលោកកតង់បាទនេះគឺជាការបញ្ជាក់របស់លោកអធិការអែមសវណ្ណរិទ្ធនៃក្រុងបវត្តដែលក្នុងនោះដែរគឺក្នុងចំណោមជនរងគ្រោះ3នាក់នោះបាទអស់លោកស្រីគឺមានស្រីម្នាក់បាទប្រុស2នាក់ហើយត្រូវបានគេបង្ខាំងហើយនឹងធ្វើទរណកម្មខ្លះដែរដែលមានស្លាកស្នាមបាទនៅលើខ្លួននិងរាងកាយហើយមួយទៀតដែរក៏ក្នុងនាម TNM បាទសូមចូលរួមអបសាទរចំពោះលោកវរៈសេនីអែមសវណ្ណរិទ្ធដែលទើបតែចូលកាន់តំណែងថ្មីជាអធិការនៃក្រុមបវត្តដែលនេះគឺជាស្នាដៃដ៏ល្អដំបូងបំផុតរបស់ Low Attica, Nakonka, Bob Crab, Nantupscat, no, or Bonamur, I can't mean the Canon Kumasa, Bocloon. How you come to Low Attica, Bonto, Bompinkang, Banjalo, or Prasal, June, the Dow, Pachiporot, Koduchi, Protechit, Rabajo Pondas. How could you go some Sato? I am 700 that a tool, the 9th Ban tattoo the 9th Banchang Toy Day. Proicot, no wake me. Bà nơi với mấy chiên giường dấn ca với cha bạc quạt đặc nom lươn chiên ra mình lúc đại miên chấm na rực cầu vây chấm na bàn tay khi ông để giấy này mình men mơ xa từ nẹt nít tê bàn tay phim là ha là huôn bơ mình chứa do dục học sập năm mà rút chấm môi quạt mơ rút toàn quạt ở toàn thì hai quạt chia con cầm lăng quạt chia sầm mặt kịch tu bay giang na rồi cổ quạt lươn chiêng thưa với của lươn chiêng này hai chấm nét đang có mình tránh nè chấm nét này mình tránh lục tông ba lấy con chân lục an